បាទយើងវិលមកជួបគ្នាបន្តទៀតប្រិមិត្តបាទមិញនេះរឿងរ៉ាវច្រើនណាស់អ្នកដែលឆ្លើយឆ្លងមកជាសារឆ្លើយតបបាទអញ្ចឹងអរគុណណាស់ចំពោះប្រិមិត្តរបស់យើងដែលកំពុងតែទស្សនាហើយបើសិនជាមិនបានទស្សនាទេប្រកាសជាមិនបានដឹងរឿងទេអញ្ចឹងបានន័យថាបងប្អូនប្រជាពលរដ្ឋរបស់យើងទស្សនាច្រើនមែនទែនមិនថាឡើយថានៅគេហដ្ឋានទេនៅកន្លែងហាងភោជនីយដ្ឋាននិងនៅទាំងក្រៅប្រទេសនោះក៏កំពុងតែទស្សនាដែរអញ្ចឹងហើយបានជាទូរស័ព្ទទាំងក្រៅប្រទេសទាំងក្នុងប្រទេសដើម្បីផ្ដល់ជាសារខ្លីៗចំពោះកង្វល់ខ្លះៗហើយខ្លះទៀតក៏ត្រូវការឆ្លើយតបរឿងរបស់គាត់ផ្ទាល់តែម្ដងបាទអញ្ចឹងបង្ហាញថាប្រជាពលរដ្ឋអ្នកទស្សនិកជនរបស់យើងមានច្រើននៅទូទាំងប្រទេសទាំងដងមិននឹងនៅក្រៅប្រទេសផងដែរបាទអញ្ចឹងមិញនេះប្រិមិត្តរបស់យើងបានជ្រាបហើយព័ត៌មានមួយដែលប្តីបានចោទប្រកាន់ថាប្រពន្ធមានសហការស្មន់ហើយទៅតាមទាន់ជិះជាមួយនឹងប្រុសឈ្មោលនៅចិត្តណាការបាទឥឡូវនេះខាងនាងខាងប្រពន្ធនេះសុំឆ្លើយតបវិញបាទកាលពីល្ងាចនោះគឺនាងមិនបានឆ្លើយតបទេប៉ុន្តែឥឡូវនេះនាងបានឆ្លើយតបសុំធ្វើការឆ្លើយតបបាទទូរស័ព្ទមកខ្ញុំមិញហ្នឹងនិយាយទាំងយំសសិសស្លាក់ផងបាទប៉ុន្តែក្មួយស្រីណាពូនិយាយតែពាក្យដែលក្មួយបានប្រាប់ពូឯណាកុំឲ្យថាពូនិយាយទៅគេលឺថាពាក្យហ្នឹងវាអត់សមអីប៉ុន្តែក្មួយនិយាយមិនពូប្រាប់ថាអញ្ចឹងបាទក្មួយស្រីនេះខ្ញុំអត់ចង់ប្រាប់ឈ្មោះទេមិនចង់បានឈ្មោះដែរគាត់ថារឿងរ៉ាវដែលកើតឡើងដែលខ្ញុំផ្សាយមិញហ្នឹងគឺរូបគាត់នឹងហើយបាទគាត់បានទូរស័ព្ទមកប្រាប់ខ្ញុំថាគាត់ធ្វើការងារនៅនាការពិតប្រកបមែនហើយបានប្រាក់ខែតែ140ដុល្លារទេក្នុងមួយខែនាងសពថ្ងៃពិបាកណាស់ទិញផ្ទះគេតម្លៃ 60,000 ដុល្លារដែលរស់នៅជាមួយប្តីដែលមានចំណងដៃកូន3នាក់ពិតប្រកបមែនហើយតម្លៃផ្ទះនេះគឺខ្ចីលុយគេដោយចងការគេមកទល់នឹងពេលនេះគឺសងធនាគារក្នុងមួយខែ450ដុល្លារក្នុងមួយខែហើយការដោះថ្លៃដោះសម្រាប់តម្លៃថ្លៃផ្ទះនេះគឺមិនទាន់ចប់សពគ្រប់នៅឡើយទេនៅតម្លៃផ្ទះប្រមាណជាពី 20,000 ទៅ 30,000 ដុល្លារថែមទៀតទើបបង្គ្រប់នៅការទិញផ្ទះនេះបាទហើយនាងបានប្រាប់ថាតាមធម្មតាគឺនាងមកធ្វើការជាធម្មតាទេមិនមានសហការស្មន់អីទាល់តែសោះបាទប៉ុន្តែប្តីទេដែលជាប្តីប្រច័ណ្ឌបាទមិនចង់ឲ្យខ្ញុំមកធ្វើការនៅកន្លែងហ្នឹងខ្លាចមានសហការស្មន់ហើយបន្ទាប់មកទៀតនាងក៏បានប្រាប់ថាកន្លងមកនាងមិនបាននៅដេកផ្ទះហ្នឹងគឺមិនមែនបានន័យថាទៅដេកជាមួយនឹងប្រុសឈ្មោលស្នេហាត្រីកោនប្រុសសហការណាទេបើទោះបីនាងបានអត់បានគេងនៅផ្ទះក៏នាងដោយសារតែធ្វើការនៅកន្លែងនេះវាយប់ពេកអញ្ចឹងសុខចិត្តថាទៅដេកផ្ទះមិត្តភក្តិមិនបានទៅដេកជាមួយនឹងផ្ទះប្រុសស្នេហ៍សហការស្មន់ណាទេគឺទៅដេកនឹងផ្ទះមិត្តភក្តិហើយពេលខ្លះទៀតអត់បានទៅដេកផ្ទះក៏ដោយសារតែនាងយប់អីចឹងទៅដេកផ្ទះម្ដាយអញ្ចឹងទី1នាងថាបើអត់បានទៅផ្ទះនឹងក៏ដោយសារតែទៅធ្វើការយប់មកវិញទៅដេកផ្ទះមិត្តភក្តិតែម្ដងជួនកាលទៅដេកផ្ទះម៉ាក់ប៉ុន្តែតើប្រហែលជាអាចទៅផ្ទះនិកជនឆ្ងល់ហាចុះបើយប់អញ្ចឹងបើទៅដេកផ្ទះមិត្តភក្តិអញ្ចឹងណាចុះមិញព្រមដេកផ្ទះហ្មងចាអានេះទៅឆ្ងល់អញ្ចឹងទៀតណាបាទហ្នឹងគាត់ឆ្ងល់លេងលេងខ្ញុំតែឥឡូវខ្ញុំមកវិញខ្ញុំចង់និយាយប្រាប់គាត់ប្រាប់អំពីចម្លើយរបស់គាត់ដែលបានប្រាប់ខ្ញុំមិញបាទបន្ទាប់មកទៀតនាងក៏បានប្រាប់ថាមានថ្ងៃមួយនោះប្តីរបស់នាងបានធ្វើបាបដោយចាប់វាយនាងនៅក្នុងបន្ទប់ធ្វើឲ្យនាងឈឺចុកចាប់ហើយក្រោយមកទៀតក៏ទៅវាយនៅក្នុងសង្កាត់នៅក្នុងបលែងប៉ូលីសប៉ោះបឹងសាឡាងទៀតផងវាយគាត់ក៏ថាចឹងបាទអញ្ចឹងអ្វីដែលនាងចង់លែងលះប្តីនេះដោយសារតែការធ្វើទារុណកម្មពីប្តីខ្លាំងពេកហើយនៅយប់ថ្ងៃកើតហេតុនេះនាងតាមពិតបំណងប៉ុនប៉ងនឹងគឺចង់ទៅខេត្តសៀមរាបទាំងម៉ោង12យប់នឹងតែម្ដងដែលជិះឡានក្រុងចេញទៅហេតុអីបានជានាងចង់ជិះចង់ទៅខេត្តសៀមរាបទាំងយប់ដោយសារតែពេលនោះនាងបានប្តឹងដល់ថាដើម្បីលែងលះគ្នាហើយប្តីនោះទាមដកយកឡានទុកហើយឲ្យនាងបន្ថែមលុយ2000ដុល្លារទៀតទើបអាចលែងបានអញ្ចឹងហើយដោយសារតែនាងគ្មានលុយនាងក៏សម្រេចចិត្តថាយប់មិញនេះគ្រោងជិះម៉ូតូឌុបនឹងទៅឡានក្រុងដើម្បីទៅខេត្តសៀមរាបទាំងយប់ទាំងម៉ោង12យប់នឹងតែម្ដងដើម្បីទៅយកថ្លៃដីដែលគេទិញដីនៅនោះយក2000មកសងមកឲ្យប្តីនឹងឲ្យលែងលះគ្នាតែម្ដងបាទអ
្នឹងនាងថាអញ្ចឹងអញ្ចឹងរហូតដល់នាងប្រើពាក្យថាបើទោះបីខ្ញុំធ្វើជាស្រីខូចក៏ដោយក៏យកលុយនោះមកចិញ្ចឹមកូនដែរពោះប្តីអត់មានធ្វើការងារអីទេលុយទាំងអស់គឺតែនាងធ្វើការដើម្បីយកកម្រៃទាំងអស់នេះមកទិញផ្ទះដោយសារតែប្តីអត់ធ្វើការអីបាទតែមិញមុននឹងប្តីថាខ្លួននឹងធ្វើការងារនៅក្រុមហ៊ុនទេសចរបាទតែឥឡូវខាងប្រពន្ធណាណាលោកប្តីណាខាងប្រពន្ធនេះណានិយាយឲ្យមិនខ្ញុំណានិយាយគាត់ថាខ្ញុំនាំសារណាខាងប្រពន្ធប្អូនឯងហ្នឹងថាអូនឯងអត់មានធ្វើការងារអីទេហើយធ្វើបាបគេរយប់ធ្វើទរណកម្មគេរយប់អញ្ចឹងហើយបានជាក្មួយស្រីនេះនៅអត់បានសុខចិត្តថាពេលខ្លះចេញទៅធ្វើការទៅដេកផ្ទះមិត្តភ័ក្តិពេលខ្លះទៀតទៅទៅដេកមួយម៉ាក់អញ្ចឹងបាទអញ្ចឹងហើយឡានឆ្លាមមួយហ្នឹងឥឡូវប្តីយកទុកហើយណាហើយតែប្តីនេះថាឲ្យថែម2000ទៀតបើចង់លែងដៃណាបើចឹងទៅហើយយប់មិញហ្នឹងនាងថាប្រុងទៅខេត្តសៀមរាបតែទៅចៃដន្យដោយសារតែនាងថាកន្លងមកហ្នឹងប្តីហ្នឹងតែងតែតាមដានគេរហូតដល់ធ្វើការងារអត់បានទេតាមដានរហូតបាទតែធ្វើឲ្យនាងមិនសប្បាយចិត្តជារៀងរាល់ថ្ងៃមកធ្វើការដោយសារតែប្តីតាមដានពេកបាទនឹងខ្ញុំអត់ដឹងដែរណាគាត់និយាយចឹងមកបាទនឹងសូមជម្រាបជូនប៉ុណ្ណឹងណាព្រោះមុនហ្នឹងគឺភាសាខាងប្តីតែឥឡូវភាសាខាងប្រពន្ធបាទគាត់បកស្រាយចឹងបាទចឹងសូមប៉ុណ្ណឹងចុះទៅទស្សនកិច្ចបាទដើម្បីកុំឲ្យវែងឆ្ងាយពេកដោយសារធ្វើម៉េចបើគាត់សូមបកស្រាយទៅហើយអញ្ចឹងយើងត្រូវតែបកស្រាយឲ្យគាត់ចម្លើយរបស់គាត់យ៉ាងម៉េចបាទគាត់ត្រូវតែចង់និយាយបាទតោះទៅចាចូលទៅករណីគ្រោះថ្នាក់ចរាចរណ៍របស់យើងវិញចាករណីមួយនេះរថយន្តពីរគ្រឿងអស់សណ្ដោងគ្នាបួងចង្កោទៅបុកទ្វាររបងបាក់មួយប្រឡោះរថយន្តដឹកអឹករថយន្តដឹកអឹកទម្លាក់អឹកចុះរួចហើយដេកអត់ឆេះយករថយន្តមួយគ្រឿងទៀតមកសណ្ដោងអស់លឿនពេកធ្វើឲ្យរថយន្តដឹកអឹកនោះបួងចង្កោមិនតាន់រេចង្កោទៅបុកទ្វាររបងផ្ទះរបស់ប្រជាពលរដ្ឋបាក់អស់មួយប្រឡោះករណីនេះកើតឡើងកាលពីម៉ោង 8:30 នាទីយប់ថ្ងៃ20មករាមកផ្ទះលេខ77ផ្លូវលេខ269សង្កាត់ទឹកលោកទី3ខណ្ឌទួលគោកសាស្ត្រាចារ្យហេតុការដែលថារយន្តបង្កជាប្រភេទរយន្តដឹកអឹតបានបើកទៅទម្លាក់អឹតនៅកន្លែងកាត់ហេតុខាងលើរួចហើយចាស្រាប់តែរយន្តដេកអត់ឆេះទើបយករយន្តមួយគ្រឿងទៀតយកមកសណ្ដោងយកទៅវិញចាហើយមកដល់កំពុងតែអូសសណ្ដោងនោះរយន្តដែលជាអ្នកសណ្ដោងចាបើកលឿនពេកគឺធ្វើឲ្យរយន្តដែលខូចបួងចង្កូតអត់តាន់ក៏ជ្រុលទៅបុកទ្វាររបងផ្ទះរបស់ប្រជាពលរដ្ឋយើងបាក់អស់មួយប្រឡោះបែកផើងផ្កាមួយចាក្រោយពេលកាត់ហេតុថាការរយន្តនឹងម្ចាស់ផ្ទះខាងលើស្គាល់គ្នាខាងរយន្តជួសជុលសងសំណងការខូចខាតឲ្យបើករយន្តយកទៅជួសជុលដោយខ្លួនឯងទៅបាទថាខាងរថយន្តគាត់ជួសជុលអ្វីដែលគាត់បានធ្វើណាចាអរគុណឥឡូវងាកចេញពីរឿងនេះគឺបន្តចូលទៅរឿងមួយទៀតចាប់បានចោលលួចចង្ក្រាននិងឆ្នាំងដាំបាយហើយបាយជារត់បាត់ទៅវិញកំឡុងល្បាតនៅក្នុងមូលដ្ឋានខត់ខ្លួនចោលលួចចង្ក្រានហ្គាសឆ្នាំងដាំបាយខ្សែភ្លើងម៉ាស៊ីន VCD ចាឧបករណ៍ចាក់បំពង់សំឡេងនិងអង្គ10កំប៉ុងចាច្រកក្នុងក្រុងបានហើយបំរុងនិងដឹកយកទៅធ្វើការសាក់សួរស្រាប់តែចោលរូបនោះកិច្ចខ្លួនបាត់ហើយហេតុការណ៍នេះបានកើតឡើងនៅម៉ោង 1:15 នាទីរំលងអធ្រាត្រចេញចូលថ្ងៃទី21មករាតាមផ្លូវបេតុងភូមិទឹកថ្លាខណ្ឌហ្វែនសុកប្រភពព័ត៌មានពីកម្លាំងល្បាតក្នុងមូលដ្ឋានបានដឹងថាគណៈដែលកំពុងតែល្បាតក្នុងមូលដ្ឋានស្រាប់តែប្រទះឃើញចោលម្នាក់យួរថងមួយគួរឲ្យសង្ស័យបានខត់ខ្លួនឆែកឆេររកឃើញមានចង្ក្រានហ្គាសឆ្នាំងដាំបាយខ្សែភ្លើងចាម៉ាស៊ីន VCD ចាឧបករណ៍ចាក់បំពង់សំឡេងនិងអង្គ10កំប៉ុងច្រកក្នុងក្រុងទើបទូរស័ព្ទហៅនគរបាលប៉ោះទឹកថ្លាយកទៅហ្វាសអូកោហ្វាសសំណុំរឿងពេលដែលសមត្ថកិច្ចទៅដល់ចោលរូបនោះបានសំភ័យអង្វរថារូបគេមិនដែលធ្វើចោលទេទើបម្ដងទេត្រូវសមត្ថកិច្ចចាប្រាប់ឲ្យឡើងម៉ូតូទៅដឹកយកទៅសាក់សួរនៅប៉ុស្តិ៍ទឹកថ្លាប្រាប់តែចៅរូបនោះរត់កិច្ចខ្លួនបាត់ស្រមោតែម្ដងមិនសល់ទុកតែវត្ថុតាំងនៅកន្លែងកាត់ហេតុអូមិញនឹងរត់បាត់ហើយអញ្ចឹងអូយើងថតជាប់ដែរមិញនឹងរត់មិញអើបលិសពះអើមិញមិញចាំមើលឃើញរូបមិញចាចាបាទពះសួរបលិសឯងសុំទោសបងខ្ញុំអត់ធ្លាប់លួចទេតែវាតលអីមួយដែរនេះនេះចាំមើលពះសុំទោសបងសុំឡើងម៉ូតូសាប់អូអូទៅបាត់អឺទៅបាត់ហើយលោកពលីអើយទៅបាត់ហើយបាទបាទនៅទៅពួននឹងក្លោកហ៎ណានេះមិនចាប់បានមកវិញអានេះរូបចាស់ឯងរត់មិញទៅបាត់ហើយបាត់ហើយ
បាទឥឡូវនេះយើងកលេចមើលអីនៅរឿងទៀតតោះចាមរឿងទៀតនេះគឺករណី Fino ចាអ្នកបោកម៉ូតូ Fino ប្រវងបុកម៉ូតូ Viva បណ្ដាលរងរបួសស្រាលតែខូចខាតម៉ូតូសងសំណង $45ម៉ូតូ Fino ជិះពីអ្នក Frame ម្នាក់ប្រុសម្នាក់ជាអ្នកបោកបោកក្នុងស្ថានភាពប្រវងជិះរេពេញតែផ្លូវទៅបុកម៉ូតូ Viva ជា3អ្នកជាមនុស្សស្រីបណ្ដាលឲ្យខូចខាតម៉ូតូទាំងពីរគ្រឿងនៅរងរបួសស្រាលហើយក្រោយពេលដែលកើតហេតុចាហើយគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង 9:15 នាទីយប់ថ្ងៃ20មករាមកផ្ទះសំណាក់ហងនេះតាមផ្លូវលេខ202សង្កាត់ទឹកលាក់ទី3ខណ្ឌទួលគោកហើយបើតាមប្រភពព័ត៌មានវិញថាម៉ូតូ Fino ពណ៌សលាយខ្មៅជិះពីអ្នកហ្វ្រេមម្នាក់ប្រុសម្នាក់ជាអ្នកបើកម៉ូតូតាមផ្លូវលេខ202ពីកាតាលេខទៅបុកនឹងម៉ូតូ Viva ពណ៌ក្រហមជិះ3អ្នកជាមនុស្សស្រីធ្វើដំណើរតាមផ្លូវលេខ265ពីជើងទៅត្បូងមកដល់ចំណុចខាងលើម៉ូតូ Fino គឺបត់ស្ដាំទៅបុកនឹង Viva បណ្ដាលឲ្យរលាត់ដៃជើងទាំងអស់គ្នាតែខូចខាតម៉ូតូយ៉ាងដំណំក្រោយពេលកើតហេតុភីគីទាំងពីរចរចាគ្នាបញ្ចប់រឿងនៅកន្លែងកាត់ហេតុដោយខាងម៉ូតូ Fino សងទៅខាងម៉ូតូ Viva $45បញ្ចប់រឿងចា៎បាទបាទឥឡូវបញ្ចប់រឿងប៉ុណ្ណឹងហើយសូមកលេចទៅមើលរឿងចាស់ម្សិលមិញបន្តិចរឿងអគីភ័យដែលឆេះនៅខាងខាងនេះខាងអសីកែវកាលពីម្សិលថ្ងៃណា3ឆេះម្សិលថ្ងៃហ្នឹងដែលស្លាប់មនុស្សម្នាក់នៅក្នុងផ្ទះផ្សាយម្សិលមិញហ្នឹងចា៎បាទហើយអគីភ័យនឹងចេះទៅតែអ្នកជនមិញនេះខាងបងគាត់នឹងទូរស័ព្ទមកប្រាប់ខ្ញុំគាត់ថាលោកទីតាមពិតទៅប្អូនរបស់គាត់ដែលស្លាប់នៅក្នុងភ្លើងហ្នឹងមិនមែនរឿងដោយសារតែសវឹងស្រាទេបាទមិនមែនរឿងដោយសវឹងស្រាទេដែលឆេះនៅក្នុងភ្លើងហ្នឹងប៉ុន្តែគាត់ទទួលស្គាល់ថាប្អូនរបស់គាត់នឹងគឺជាអ្នកផឹកស្រាសស្រាថ្នាំមែនជាសរតាតាមប៉ុន្តែនៅថ្ងៃមុនពេលកើតហេតុនឹងប្អូនរបស់គាត់មិនបានផឹកស្រាសស្រាថ្នាំសវឹងទេប៉ុន្តែវាចៃដន្យអីម្សិលមិញនឹងប្អូនរបស់គាត់នឹងចេះតែដើរទៅបន្លាចក្មេងយកអាប្រដាប់អាពាក់មុខយាក់នឹងទៅបន្លាចដើរបន្លាចក្មេងនៅត្នេះទៅត្នោះអញ្ចឹងទៅបាទរត់ឡើងលើផ្ទះក្មេងភ័យគ្រប់គ្នាបាទហើយដល់ពេលខាងអ្នកចិត្តខាងមកឯងទៅបន្លាចឯក្មេងមកទៅផឹកមួយឯងទៀតគេថាថ្ងៃហ្នឹងគេអត់ផឹកទេអត់ផឹកដាច់ខាតហ្មងបាទអញ្ចឹងមើគេយកតាមុខយាក់ហ្នឹងទៅដើរតែប្រឡាយក្មេងបាទស្រាប់តាដល់ពេលយប់ឡើងមុនពេលគេស្លាប់ហ្នឹងគេដេកហើយរួចហើយគេប្រាប់ម្ដាយបាទសាកសពហ្នឹងបានប្រាប់ម្ដាយរូបភាពអំសំមិញសាកការីបាទមើរូបភាពឆេះអំសំមិញចេះស្លាប់អំសំមិញបាទអញ្ចឹងដល់តែពេលមុនពេលគេស្លាប់ហ្នឹងគឺគេបានប្រាប់ម្ដាយប្រាប់ម្ដាយថាម៉ាឯងបើសិនជាខ្ញុំស្លាប់ទៅសូមម៉ាឯងមើលកូនខ្ញុំផងណាបាទសាកសពហ្នឹងគេប្រាប់អញ្ចឹងបាទសូមមើលកូនខ្ញុំផងព្រោះខ្ញុំប្រហែលជាអាចស្លាប់ហើយហើយម្ដាយណាពេលឮកូននិយាយអញ្ចឹងក៏មានការភ្ញាក់ផ្អើលថាហេតុអីបាននិយាយកូនឯងនិយាយអញ្ចឹងថ្ងៃហ្នឹងបាទហើយក៏អត់ដឹងហើយក៏ដេកទៅដល់ពេលដេកទៅស្រាប់តែដល់ពេលយប់កើតហេតុហ្នឹងគឺក៏មានអគីភ័យនឹងកើតឡើងមានអគីភ័យកើតឡើងហ្នឹងគឺប្រពន្ធសវេសវាមុនពេលទៅលើកកូនពេលដែលភ្លើងឆេះក្រុមផ្ទះហើយក៏បានចាប់ដំប្រពន្ធនោះសវេសវាអត់ទាន់ទៅលើកកូនទេពួកឆេះក្រុមផ្ទះទៅទាញប្តីសិនឲ្យងើបចា៎ពេលនោះប្តីបានងើបចា៎បាទប្តីបានងើបអង្គុយហើយងើបអង្គុយហើយថាឲ្យចេញភ្លើងឆេះហើយប្តីហ្នឹងក៏ធ្វើធម្មតាងើបវាមិនវាមិនហើយងើបឈរថងើបអង្គុយធម្មតាតែអត់ងើបទៅណាដល់ប្តីឃើញប្រពន្ធប្តីរៀងរួចអត់មានចាប់អារម្មណ៍អញ្ចឹងប្រពន្ធនោះបញ្ញាប់ទៅ3កូនចេញបញ្ញាប់ទៅ3កូនចេញនេះសាបសោសាបសោឃើញភ្លើងឃើញដូចជាតែជាខ្ជូងដែរចាក៏បញ្ញាប់ទៅ3កូនចេញទាំង3ហ្នឹងដល់ចេញមករួចហើយប្អូនមួយទៀតកូនត្រកូនបងមួយទៀតរត់ទៅយកទៅហៅអាប្តីហ្នឹងចាឲ្យចេញពីមុងដល់ពេលទៅដល់សាប់តាប្រពន្ធទៅទាញប្តីហើយប្តីក៏ដេកទៅវិញចាអូដល់ហ្នឹងរត់ទៅមើលទៅទាញអាបងថ្លៃអានតាបងហ្នឹងទៅពូឯណាបើទៅពូពួកកូននឹងបងចាបាទទៅទាញដល់ពេលទៅទាញនឹងមុងដល់ពេលទៅដល់ឃើញនឹងមុងឃើញតែមុងអត់ឃើញមនុស្សមិនដឹងទីទៅណាតែតាមពិតមនុស្សគឺនៅក្នុងមុងហ្នឹងគាត់ថាទៅដល់អត់ឃើញវាដូចជាអច្ឆរិយៈពេកទៅដល់បើកមុងមើលអត់ឃើញបងអត់ឃើញពូដល់អត់ឃើញពូក៏ចេញមកវិញថាអត់ឃើញទេដល់អត់ឃើញតែអញ្ចឹងបែររត់ចេញរត់ចេញណាឆេះនៅក្នុងងាប់នៅក្នុងមុងតដែលបាទអញ្ចឹងគាត់ចង់និយាយថាភាពអច្ឆរិយៈចំពោះការកើតឡើងនៅអភិភ័យផ្ទះ3ខ្នងហ្នឹងគាត់ថាតាមពិតទៅមិនស្វឹងដេកអត់ដឹងខ្លួនទេគឺកើតឡើងអញ្ចឹង
บาดปัตย์มาสามมันนี่ก็เมียนจมนุยมนุษย์ทอได้ให้ขังกะกบาดกระหอมได้ดำนางกะกบอดกระหอมกัมพูชีบานนอมยกเนื้อจมนุยโดยเฉพาะสำหรับครูซาแต่บานสลับนั่นคือเมียนองกอนั่นคือมาโดยห้าสิบกิโลกรัมมีดอกไก่ตึกประลุยทวิกานั่นเมียนจมนุนปีเรียนเรียลบาดนี่ขังแซนซอกเองสามมันบาดแต่สามมันก็ขังกากบาดกระหอมขังสำนักกิจบันดิตออยครมกลางเงี้ยกากบาดกระหอมนั่งยกจมนุยนั่งตัวออยขังครัวซาแต่ใบครัวซาหนึ่งหายแต่ได้สาเมียนผมเปิลครัวเมียนผมมุยครัวซาเตี้ยได้เมียนพอปะปอแล้วมันจังขังกากบาดกระหอมบาดพอดอลจมนุยแต่ออยนั่งจมนุนผมบุญครัวซากับพิมสามมันบาดปันไตสำหรับอันเนี่ยสลับนั่งคือซาสลับนั่งคือกอมรอยห้าสิบกิโลกรัมมีดอกไก่ตึกไตรตึกสีลุยปีเลียนเรียนบาดสามัญยังบาดแล้วนี่สมซาคลายมวยเตียนบาดดาวมองบาดโอ้ดอกบาดไอเต่าไม่ก้าบาดจังบัวซานั่งเต่ามรัวจีบาดสมเปรย์สำหรับไตจันตุเตนในชนไตเทียจึงเวิร์ลมุกจูบเนี่ยเราแวะจงคอยบาด